យុត្តិធម៌ចំពោះពូដូខ្ញុំណាស់បងប្អូនហើយដោយសារអីដោយសារតែកាលណាលេងមួយឈុតនេះគឺធ្វើឲ្យពូដូខ្ញុំកាំងស្ញែងតែម្ដងនៅរាត្រីយប់មិញនេះបងប្អូនខ្ញុំពិបាកចិត្តមែនទែនដោយសារពូដូខ្ញុំរកគ្រាប់អត់បាននៅក្នុង World Cup រដូវកាលបើកឆាកនេះដំបូងណាគឺថាកាលណាលេងវាមិនដែលណាគណៈកម្មការ FIFA នឹងមិនដឹងថាច្បាប់គេយ៉ាងម៉េចទេវាដូចជាមិនត្រូវរឿងរៀបណាខ្សែការពាររបស់ខ្លួនដល់ទៅ5នាក់ណាចង់ដូចបកគូលលបងដាំណានៅក្នុងមុខខាងមុខកូនហ្នឹងទម្រង់លេងរបស់កាលណាគឺ5 3 2ណា ខ្សែការពារដល់ទៅ5ចំណែកឯខ្សែបំរើនោះគឺ3ហើយខ្សែប្រយុទ្ធនោះ2អញ្ចឹងរៀបអញ្ចឹងហើយឲ្យពូដូខ្ញុំលេងរបៀបម៉េចខ្ញុំអត់យល់ទេនេះបងប្អូនពិបាកថាណាហើយបានកាលណាមួយនោះដោយសារចែកដនខ្មោចឲ្យបានតែតចូលឡាពេលបាល់ជ្រុងបងប្អូនចំណែកឯពុជទូកាល់ខ្ញុំពូដូរអត់បានមកគ្រាប់បានដំបូងនាទីទី6ណាកីឡាករនៅវេសហ្នឹងគាត់បានលេខទី15គាត់បានសុទ្ធណាចំពីពាក់កណ្ដាលទំពូទុកទៅក្រនបើបានបាននេះ កុំអីនឹងស្បៃទៀតរ៉ូណាល់ដូខ្ញុំបងប្អូនហើយបាទការប្រកួតក្រុមល្បីល្បីដូចអាសង់ទីនដូចបារាំងអីណាអេបាប៉េទេទាត់ចូលណាខ្សែការពាររបស់គេគេលេង4 4 2អីទេបាទសំបីអាសង់ទីនសំបីអាសង់ទីនណាក៏ប៉ះជាមួយក្រុមនេះក៏4 4 2ដែរអញ្ចឹងខ្សែការពារគេតែ4 4អានេះឡើង5ដល់កាសលើកពៀនពូដូខ្ញុំនៅណាព្រឹត្តិការណ៍ FIFA នេះបងប្អូន លោក